កូលស្ដេចបានបាន កណា បានធ្វើជាស្ដេចទេណា កណា អង្កលលោកជារាជវង្សហ្នឹងប៉ុន្តែលោកឋានៈបុណ្យស័ក្តិរបស់លោកដូចជារាជសាមញ្ញអីជាងធម្មតាអញ្ចឹងទៅគាត់ដាក់កើតក្នុងតកូលខ្ពស់គេគោរពច្រើន កណា ទី4គឺមានភិក្ខុអ្នកមានសិលមកយកប្រគេនដូចជាបវរណាទីសេនាសនៈប្រគេនខាងក្នុងថ្ងៃនេះជាដើមហ្នឹងពុទ្ធលោកទ្រង់ត្រាស់សម្ដែងថាបដិបទាននាំឲ្យយើងទៅកើតទីណាណាគឺសម្បូរទៅដោយទ្រព្យសម្បត្តិតោះសម្បូរដោយទ្រព្យសម្បត្តិអានេះជាបដិបទានទីទី4ដែលនាំឲ្យទៅទៅកើតជាអ្នកសម្បូរទៅដោយទ្រព្យសម្បត្តិច្រើននៅទីណាជាសម្បត្តិមនុស្សឬក៏សម្បត្តិទេវតាហ្នឹងហើយទី5ការពិខុអ្នកមានសិលមកអ្នកក្នុងតកូលនឹងបានស្ដាប់ធម៌តែសំខាន់ណាញោម កណាទេចា សំខាន់បានប្រសងមកបានប្រគេនចង្ហាន់ហើយយើងយើងបានស្ដាប់ធម៌តែច្រើននេះទៅតាមពេលវេលាហ្នឹងទៅបដិបទានៃការស្ដាប់ធម៌ហ្នឹងគឺឲ្យទៅកើតមានជាមនុស្សឬទេវតាជាអ្នកមានបញ្ញា កណា បងច្រើនទៅដោយបញ្ញាជាសច្ចិតកបញ្ញាចឹងបញ្ញាហ្នឹងប្រសើរប្រសើរជាងអ្វីទាំងពួងទាំងអស់ចឹងពេលញោមបានប្រសងជាអ្នកមានសិលមកកាន់តកូលហ្នឹងគឺត្រូវឆ្លៀតពេលខ្លះខ្លះៗដើម្បីបានឱកាសស្ដាប់ធម៌សាកសួរធម៌ កណាគុណម្ចាស់ នេះជាបដិបទានាំឲ្យទៅកើតបញ្ញា សុំទី1បន្តិចទៀតមិនវាហួសឲ្យបានថត ទី1គឺឃើញប្រសងមកលោកមានអ្នកក្នុងតកូលមានចិត្តជ្រះថ្លាបង កណាអានិសង្ស ក៏អានិសង្សគឺនាំឲ្យទៅកើតជាទេវតា កណាទី2 ទី2គឺនិមន្តគង់ទីសេនាសនៈឲ្យថ្វាយបង្គំ កណា ហើយអានិសង្សគឺទៅកើតក្នុងតកូលពងពូ ទី3 ទី3มันមានសេចក្តីកំណាញ់កំចាត់នៅមន្ទិលគឺសេចក្តីកំណាញ់ចាក់ចេញនាំឲ្យកើតអ្នកមានបុណ្យស័ក្តិ ទី4 អាទី4បានប្រគេននៅចង្ហាន់អីជាដើមចឹងទៅបានជាអ្នកបរិបូរណ៍ដោយទ្រព្យសម្បត្តិ កណាទី5 អាទី5គឺបានស្ដាប់ធម៌នាំឲ្យកើតបញ្ញា សាធុសាធុ អញ្ចឹង5ហ្នឹងញោមក ណាទេម្ចាស់ ចាំណានៅក្នុងពុទ្ធដីកាព្រះអង្គសម្ដែងនៅក្នុងកុលសោតវណ្ណសោតអនុមោទនី សាធុសាធុសាធុ